ជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាតែនេះជាមាតសូមជូនបាទចំណេះដឹងល្អមួយអំពីវិធីបាទដាំផ្សិតចំបើងនៅក្នុងកញ្ច្រែងបាទចាស់ៗទទួលបានផលច្រើនបងប្អូនជាទីគោរពរាប់អានបងប្អូនធ្លាប់តែបានទទួលទានផ្សិតចំបើងប៉ុន្តែបងប្អូនមិនធ្លាប់ដឹងពីប្រភពនៃការដាំបាទផ្សិតចំបើងនោះទេបាទផ្សិតចំបើងបាទជាប្រភេទផ្សិតម្យ៉ាងដែលមានប្រូតេអ៊ីនខ្ពស់ ហើយចិញ្ចឹមសាប្រៀងកាយមានអជារសឆ្ងាញ់មិនត្រឹមតែប៉ុណ្ណោះបើមានលក្ខណៈធម្មជាតិទៀតផងផ្សិតនេះយើងអាចយកទៅធ្វើម្ហូបផ្សេងៗបានហើយមិនត្រឹមតែប៉ុណ្ណោះវាជួយទ្រទ្រង់សុខភាពរបស់មនុស្សបាទទៀតផងបាទយើងធ្លាប់តែទទួលទានតែមិនបានដឹងអំពីវិធីសាស្ត្រដាំឡើយនៅក្នុងថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញអំពីវិធីសាស្ត្រមួយចំនួនបាទដើម្បីចែកជូនបងប្អូនប្រិយមិត្ត បាទដែលចង់ដាំផ្សិតចំបើងជាលក្ខណៈគ្រួសារឬមួយសាកល្បងបន្តិចបន្តួចដើម្បីយកទៅហូបផងបានដែរបាទដូចជាកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ចិញ្ច្រាំបាទឲ្យម៉ត់50គីឡូក្រាមបាទម្សៅអង្ករដំណើបបាទម្សៅអង្ករដំណើបនឹងយើងយកប្រភេទដំណើបអ្វីក៏បានដែរបាទ1គីឡូក្រាមបាទម្សៅពោត1គីឡូក្រាមបាទទឹកជី EM បាទ250មីលីលីត្រលីមួកកោហាលស្ងួតម៉ត់បាទចំនួន5គីឡូក្រាមបាទសូមបញ្ជាក់លីមួកកោត្រូវហាលឲ្យស្ងួតកុំយកលីមួកកោដែលយកទៅប្រើបាទជាមួយនឹង បាឡជីអូស្មានយកមកប្រើឲ្យសោះគឺយកលិមូកូបាទសុទ្ធតែម្ដងបាទសំបកសណ្ដែកខៀវបាទ5គីឡូក្រាមបាទសណ្ដែកបាយ5គីឡូក្រាមដើមចេក5គីឡូក្រាមបាទកំប្លោកចិញ្ច្រាំបាទគ្មានក៏បានដែរបាទ5គីឡូក្រាមកន្ទក់មាត់5គីឡូក្រាមបូកជាមួយនឹងពិធីធ្វើ បាទពិធីធ្វើយើងមានដូចតទៅនេះលាយចំបើងលីមួកកោបាទសំបកសណ្ដែកសៀងសណ្ដែកបាយដើមចេកកំប្លោកចិញ្ច្រាំបាទកន្ទក់មាត់លាយឲ្យសព្វចូលគ្នាបាទល្អរហូតខ្លាយជាល្បាយបាទលាយម្សៅអង្ករដំណើបបាទជាមួយនឹងជីបាទ EM 250មីលីលីត្របាទសម្រាប់បរិមាណទឹកដែលអាចស្រោចឲ្យសើម បាទជាមួយនឹងលបាយបាទខាងលើបានចំនួន60%បាទប្រសពឲ្យបានសពរួចទុកមួយម៉ោងយកលបាយមកញាត់ចូលនៅក្នុងកញ្ច្រែងបាទទំហំមានបាទអង្កត់ផ្ចិតប្រមាណជា5តឹកបាទយកមកបាទញាត់ចូលនៅក្នុងកញ្ច្រែងបាទទំហំមាត់5តឹកបាទដាក់ជន់បាទទី1បាទដាក់ជន់ទី1កម្ពស់2តឹកហើយត្រូវដាក់ បាទឲ្យណែនតែម្ដងធ្វើរាងណាញាត់ឲ្យណែនបាទរួចយកលីមូកកោស្ងួតបាទទៅរួយបាទពីលើនឹងបន្តិចបន្តិចហើយបន្ទាប់មកបាទរួយម្សៅពោតបាទពីលើបាទលីមូកកោដែលបានរួយហើយនឹងដាក់កំប្លោកបាទពីលើមួយជាន់ទៀតបាទមានន័យថាយើងរួយលីមូកកោហើយបាទរួយបាទម្សៅពោតរួយហើយដាក់កំប្លោកមួយជាន់ទៀតបាទត្រូវអនុវត្តបែបនេះចំនួន3ជាន់ បាទដូចគ្នាយកកញ្ច្រែងដែលបានដាក់បណ្ដោះរួចនោះបាទយកទៅដាក់ក្រោមបាទដាំឈើឬកន្លែងដែលមានម្លប់ត្រជាក់បាទរួចធ្វើបាទក្រងឫស្សីបាទដែលយើងហៅថាត្រើងធ្វើក្រងឫស្សីរាងកោងសម្រាប់បាទដាក់ គ្របដំបូលថង់ផ្លាស្ទិកបាទមកកំពស់1ម៉ែត្របាទការពារកុំឲ្យលិចទឹកហើយសង្កត់ឲ្យហាប់បាទកុំឲ្យបាទបើកតាមខ្យល់បាទសង្កត់ឲ្យហាប់ធ្វើម៉េចកុំឲ្យខ្យល់ចូលបាទនឹងធ្វើដំបូលស្លឹកដូងឬក៏ស្លឹកត្នោតខាងលើបាទមួយជាន់បាទបន្ថែមទៀត ឬក៏បាទមួយអាទិត្យបាទម្ដងយើងបាទត្រូវបើកផ្ទាំងក្រណាត់ចេញបាទរួចហើយបាទប្រោះទឹកបាទយើងមិនមែនស្រោចទឹកទេគឺប្រោះទឹកមានន័យថាយកដៃបងប្អូនហ្នឹងបាទយកបាទដាក់ទឹកហ្នឹងបាទប្រោះដៃសើហើយសើមបាទឲ្យសើមចំបើងបាទស្ទួនយ៉ាងតិចបាទហើយបាទគ្របទឹកវិញ
Tại công trọ bò tập trả ơn hùa bà màn, ni viên nâng nôm ọp sát, rồi lùi con nâng mần ạch đọc bình rụp bình riêng lại. Nếu không có giá phê, bà bì ạ tên, sát nâng chạp đàm đọc chánh, bà mọc nâng con nâng riêng khỉa bà sân chế miên sát, bà thông lửa môm ạch bè dục mọc, bà tổ tù tiên bàn đạp bày tục cần lành ọp sát nâng, bà đọc thèm tiên nơi không thay ngay bần tốp, bà miên rồi giá phê, bà cao bè cứ... Rồi viên trong sạp đá cứ bị sạp đá, bà xung tố, bà cứ à tất tí bì rồi hốt đó, bà à tất tí buồn chôl, bà à tất tí pram rồi à tất tí pram muối, bà nâng thom thoi lên đỏ hài dương ách rơ chanh, bà dục trong bà ngu mong, bà trọ tắc đài liê kháng lơ, bà bà chi lì mộ cố, bà mệp sắt nâng mà xài bốt xa chết thầm mây bọn thèm tiết, bán bà xùm ruôn đi ở bàn lọ. Bà đôi chân này, chúng này đang nên miên phần năng, đảm bây cho tôi bàn nơi chúng này đang thamay còn thèm tiết. Xô mê ta chú ý subscribe mình lại. Khi mà xôm, ổ côn đừng xôm, cổ rụp liền.